Évariste 1811-1832. Galois Évariste ជាគណិតវិទូបារាំងកាលពីនៅកុមារការរៀនសូត្ររបស់លោកមិនបង្ហាញឲ្យឃើញនូវអ្វីដែលឆ្នាំពេកឡើយក្រោយពីត្រូវប្រឡងចូលសាកលវិទ្យាល័យធ្លាក់ចំនួន2ដង Galois បានសុំចូលរៀនសាលាគរុកោសលដល់ឆ្នាំ1830ទើបលោកបានចូលរៀនសាកលវិទ្យាល័យនិងចូលរួមក្នុងចលនាកុម្មុយនីសបន្ទាប់ពីបដិវត្តខែកក្កដាក្នុងឆាកជីវិតធ្វើសកម្មភាពវិទ្យាសាស្ត្រដ៏ខ្លីរបស់ខ្លួន Galois បានសរសេរសំណង់ពេជ្រគណិតដ៏មានតម្លៃជាច្រើនសំណង់ទាំងអស់នេះរហូតដល់ពេលលោកស្លាប់បាត់ទៅទើបបានគេដឹងហើយឲ្យតម្លៃយ៉ាងឆ្នាំ1832ដោយរឿងការពារកិត្តិយសលោកត្រូវគូប្រកួតសម្រាប់ក្នុងការប្រកួតដៅតែមុនពេលស្លាប់ Galois បានបន្សល់ទុកឲ្យមនុស្សជាតិនៅសំណង់ពេជ្រគណិតដ៏មហិមាបើសិនជានៅលើលោកនេះក៏មានស្ដាច់ការនៅសិក្សាក្នុងវិទ្យាល័យប្អូនយុវសិស្ស Galois ស្អប់មុខវិជ្ជាប្រវត្តិសាស្ត្រជាងគេឲ្យតែដល់ម៉ោងរៀនប្រវត្តិសាស្ត្រគឺ Galois ទទួលអារម្មណ៍ដោយខ្លួនត្រូវរងទរណកម្មអីចឹងប្អូនមិនអាចចាំឲ្យអស់នៅថ្ងៃខែឆ្នាំឡើងសោយរាជ្យរបស់ស្ដេចអង្គនេះស្ដេចអង្គនោះក៏ដូចជារៀនមិនចេះចាំនៅទំព័រមេរៀនដល់វិញឆ្ងាយពីសង្គ្រាមរវាងប្រទេសនេះនិងប្រទេសនោះឡើយថ្ងៃមួយលោកគ្រូបង្រៀនមុខវិជ្ជាប្រវត្តិសាស្ត្រខឹងច្រឡោតស្រែកស្ដីបន្ទោសថា Galois ប្អូនមិនចាំមេរៀនទៀតហើយប្អូនឯងត្រូវតែចំឡងឲ្យបានបរិយចប់ត្រង់កន្លែងនិយាយពីព្រះរាជាសាស្ត្រកុមារស្របបស្រពូនត្អូញត្អែជាមួយមិត្តភក្តិអោលោកអើយបើសិនជាលើលោកនេះកុំមានស្ដាច់ណោះក៏ប៉ុន្តែនៅពេលដែលលោកគ្រូមុខវិជ្ជាដល់ទីទៀតបានវិតម្លៃ Galois យ៉ាងទៀតនោះលោកគ្រូបង្រៀនពេជ្រគណិត Riza បែជាអ្នករកឃើញក្នុងខ្លួនកុមារនេះនៅទេពកោសលកម្រមានខាងពេជ្រគណិតលោកគ្រូ Riza បានណែនាំ Galois អស់ពីចិត្តពីខ្លាចហើយលោកជាការរួមចំណែកដ៏សំខាន់ក្នុងការពួនជ្រុំនៅទេពកោសលពេជ្រគណិតរបស់ Galois នាពេលអនាគតសេចក្តីព្រៀងនៅក្នុងពុក Galois ជាអ្នកគណិតសាស្ត្រទន្ទឹមនឹងជាអ្នកបដិវត្តមួយរូបលោកជាអ្នកសកម្មផុតក្នុងការរៀបចំធ្វើបាតុកម្មខែឧសភាឆ្នាំ1830ជំទាស់នឹងរដ្ឋាភិបាលមូលដ្ឋានប្រតិកិរិយានិយមបារាំងហេតុនោះហើយលោកត្រូវគេចាប់បញ្ជូនទៅនៅក្នុងគុកចំនួន2ដងមានម្ដងនោះក្រោយរយៈពេល10ថ្ងៃដែលត្រូវជាប់គុកនាយឆ្នាំគុកបានមកបាត់ទ្វារគុកដោះលែងលោកចេញស្រាប់តែឃើញលោកកំពុងដេកវាសរសេរតួលេខពាក្យពេញនៅលើអិតឃើញហើយឆ្មាំគប់ក៏ចូល Galois ប្រញាប់ស្រែកគ្រាប់សំឡេងកុំអើអីលោកខ្ញុំត្រូវការនៅទីនេះថែម2-3ម៉ោងទៀតការពិតអ្នកកណិតសាស្ត្រយើងទោះបីជាត្រូវជាប់គុកក៏នៅតែមិនអាចផ្ដាច់ចេញពីបណ្ដាតួលេខឡើយគឺក្នុងករណីនេះដែលលោកបានសម្រេចជាស្ថាពរនៅសំណង់របៀបស្រែកបំភ្លឺទូទៅបណ្ដាសម័យកាលដែលបច្ចុប្បន្នយើងហៅថាទ្រឹស្ដីបទ Galois 60ទំព័រអមតៈរឿងហេតុដែលកើតឡើងចំពោះបញ្ហាជាប់គុកយ៉ាងណានោះគ្មាននរណាដឹងច្បាស់ឡើយគេគ្រាន់តែបានដឹងថាក្នុងលិខិតចុងក្រោយបង្អស់ចាថ្ងៃទី29ខែឧសភាឆ្នាំ1832ផ្ញើចំពោះបណ្ដាអ្នកបដិវត្ត Galois បានសរសេរថាសូមមិត្តទាំងអស់កុំបន្ទោសខ្ញុំពួកសត្រូវវាបានរករឿងខ្ញុំហើយខ្ញុំត្រូវតែយកឈាមដើម្បីការពារកិត្តិយសនៅយប់មុនថ្ងៃកើតរឿងប្រកួតដាវ Galois បានភ្ញាក់ពេញមួយយប់ដើម្បីសរសេរសេចក្តីព្រៀង60ទំព័រក្នុងចំណោមទំព័រដែលសរសេរក្រវេមក្រវ៉ាននោះយូរយូរម្ដងមានចន្លោះឃ្លាខ្ញុំគ្មានពេលវេលាទៀតទេបានដោះស្រាយយ៉ាងពេញលេញនៅបញ្ហាមួយដែលបានធ្វើឲ្យបែកខួរបណ្ដាអ្នកប្រាជ្ញាគណិតសាស្ត្ររាប់សតវត្សមកហើយនោះក្នុងបណ្ដាករណីណាដែលសរសេរសមីការពេជ្រគណិតកម្រិតខ្ពស់ពី5ឡើងទៅអាចនឹងស្រាយបកភ្លឺបានដោយដឹងច្បាស់ថាខ្លួនប្រកាសជាដល់នៅសេចក្តីស្លាប់អ្នកគណិតសាស្ត្រវ័យក្មេងយើងបានចំណាយពេលវេលាចុងក្រោយនៃជីវិតកត់ត្រាទុកនៅស្នាដៃច្នៃប្រឌិតរបស់ខ្លួនសម្រាប់ជំនាន់ក្រោយ